នេះយ៉ាងសូមជម្រាបសួរបងប្អូនជនរួមជាតិនៅក្នុងបណ្ដាញសង្គម Facebook ជាទីគោរពរាប់អានបាទថ្ងៃនេះពាក់ព័ន្ធទៅនឹងអង្គើឃាតកម្មទៅលើលោកបណ្ឌិតកែមលីដែលជាបរិសុទ្ធសម្ដែងមាសខ្ញុំបាទបានតាមដានព័ត៌មានអស់រយៈពេល24ម៉ោងជាងនិងស្ដាប់វិទ្យុផ្សេងផ្សេងដែលធ្វើខ្ញុំបាននឹកឃើញបាទជាពិសេសគឺបទសម្ភាសន៍ចុងក្រោយរបស់វិទ្យុ VOA ជាមួយនឹងលោកកែមលីដែលពាក់ព័ន្ធទៅនឹងរបាយការណ៍របស់អង្គការ Global Witness ដែលបានចេញនាពេលកន្លងមកបាទដូច្នេះខ្ញុំសូមធ្វើការវិភាគតិចៗហើយការវិភាគនេះគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំហើយនឹងការសង្កេតឃើញរបស់ខ្ញុំតែប៉ុណ្ណោះបាទមិនមែនជាសម្ពាធរបស់បុគ្គលណាម្នាក់ឬក៏បុគ្គលនយោបាយណាម្នាក់មកបង្ខំខ្ញុំឲ្យនិយាយទេបាទអញ្ចឹងខ្ញុំគ្រាន់តែចង់លើកយកថាអង្គើឃាតកម្មទៅលើលោកបណ្ឌិតកែមលីហ្នឹងគឺត្រូវបានរៀបចំឡើងជាលក្ខណៈប្រព័ន្ធដោយគេហៅអង្គើមនុស្សធម៌ដោយចេតនាបាទដូច្នេះមានការរៀបចំទុកគម្រោងទុកជាមុនបាទដោយសារហេតុអីពីព្រោះយើងសង្កេតឃើញថាចាប់តាំងពីអង្គការ Global Witness បានចេញរបាយការណ៍មកបាទបានចោទត្រកូលហ៊ុនបានដាក់សម្ពាធទៅលើត្រកូលហ៊ុនបានប្រើអំពើប្រព្រឹត្តអំពើពុករលួយមានរោងចក្រតគ្រប់គ្រងពាណិជ្ជកម្មខ្មែរបន្តគ្រួគ្រប់គ្រងក្រុមហ៊ុនរហូតដល់200ក្រុមហ៊ុនគឺស្ទឹងថាមុខរបររុស្ស៊ីក្នុងស្រុកខ្មែរបាទត្រូវបានត្រកូលហ៊ុនគ្រប់គ្រងទាំងអស់បាទអញ្ចឹងហើយបានជាត្រកូលហ៊ុនហ្នឹងបានចេញមុខមកដូចជាហ៊ុនម៉ាណាហ៊ុនម៉ានីហ៊ុនម៉ាណែតហ៊ុនម៉ាណិតអីជាដើមបាទបានចេញមុខបកស្រាយបដិសេធទៅនឹងការចោទប្រកាន់របស់របាយការណ៍អង្គការ Global Witness ថាជារបាយការណ៍គ្មានមូលដ្ឋានពិតប្រាកដមិនច្បាស់លាស់ចេះតែមូលបង្កាច់ត្រកូលលោកបាទដោយសារតែចង់ឈ្នះចាញ់ជាមួយត្រកូលហ៊ុនរបស់លោកអញ្ចឹងក្រុមគ្រួសារបងប្អូនរបស់ត្រកូលហ៊ុនហ្នឹងបានធ្វើការបដិសេធចេញមកបដិសេធទាំងស្រុងនៅរបាយការណ៍ហ្នឹងបាទអញ្ចឹងនៅពេលដែលរបាយការណ៍នឹងត្រូវបានបកស្រាយតាមវិទ្យុតាមបណ្ដាញព័ត៌មានផ្សេងៗអញ្ចឹងទៅបាទធ្វើឲ្យសភាពការនឹងរៀងមិនសូវមានដូចជាវាមិនបងប្អូនជាប្រជាពលរដ្ឋយើងដូចគាត់មិនសូវយកចិត្តទុកដាក់ក្នុងប្រតិកម្មប្រមាណទេបាទដូចជាសម្ពាធនឹងវារៀងធូរស្រាលបន្តិចក៏ប៉ុន្តែនៅពេលដែលវិទ្យុ VOA បានអញ្ជើញលោកបណ្ឌិតកែមលីមកធ្វើការបកស្រាយពាក់ព័ន្ធទៅនឹងរបាយការណ៍អង្គការ Global Witness ដែលបានចេញមកហ្នឹងហើយនឹងការបដិសេធរបស់តកោហ៊ុនហ្នឹងបាទគឺលោកបណ្ឌិតកែនប្លេហ្នឹងក៏បានបកស្រាយយ៉ាងលម្អិតយ៉ាងច្បាស់លើបងប្អូនអាចស្ដាប់ VOA បាទដូច្នេះការបកស្រាយរបស់លោកបណ្ឌិតកែនប្លេហ្នឹងគឺក៏បានផ្អែកទៅលើរបាយការណ៍ការពីចេញរបស់របាយការណ៍របស់អង្គការ Global Witness ដែលបានចេញពីឆ្នាំ2007មានឯកសារយោងបាទសំខាន់គឺឯកសារយោង60ទំព័រនិង2009ចេញមកហើយមានឯកសារយោងប្រហែលជា90ទំព័រហ្នឹងខ្ញុំស្ដាប់អត់ទាន់ដែរហើយនឹងរបាយហើយនឹងឆ្នាំ2016នេះទៀតបាទបានចេញមកហើយមានឯកសារយោងដូច្នេះអាឯកសារយោងទាំង3លើកដែលចេញមកជាមួយហ្នឹងឯងបាទជាផុសតាងដែលមានរូបថតមានកងត្រាមានសេចក្ដីរបស់ក្រុមហ៊ុនផ្សេងៗហ្នឹងបាទលោកកែមលីហ្នឹងក៏បាននិយាយលម្អិតត្រង់ចំណុចអស់ហ្នឹងបាទគឺជាផុសតាងដែលធ្វើឲ្យតកលហ៊ុនហ្នឹងគឺខឹងបាទដែលថាខឹងគឺថាក្តៅនឹងលោកបណ្ឌិតកែមលីមែនទែនតែបំបាក់មុខមាត់តកលហ៊ុនដែលបាទដែលចាញ់ផ្ចាល់តកលហ៊ុនធ្វើឲ្យតកលហ៊ុនហ្នឹងបានរងការម៉ាស់បាទហើយលោកបណ្ឌិតកែមលីក៏បានថាបានសួរថាក្រុមតកលហ៊ុនហ្នឹងមិនហ៊ានទៅប្តឹងអង្គការ Global Witness ដែលមានមូលដ្ឋាននៅអង់គ្លេសទេពីព្រោះប្តឹងតែប្តឹងទៅគឺមិនឈ្នះដោយសារអង្គការ Global Witness មុននឹងគេចេញរបាយការណ៍ហ្នឹងគឺគេមានឯកសារគ្រប់គ្រាន់ជាពិសេសគឺឯកសារយោងនឹងតែម្ដងបាទអញ្ចឹងហើយធ្វើឲ្យត្រង់ចំណុចហ្នឹងហើយដែលធ្វើឲ្យតកលហ៊ុនហ្នឹងគឺមានការក្តៅក្រហាយខឹងសម្បានឹងលោកបណ្ឌិតកែមលីជាខ្លាំងបាទចឹងបានជាក្រុមតកោហ៊ុនហ្នឹងបានរៀបចំអង្គើកិច្ចការជាលក្ខណៈប្រព័ន្ធបាទបានទៅជួលប៉ូលីសម្នាក់បាទបានបាទដោយបានរៀបចំប៉ូលីសហ្នឹងមកគឺមានឈ្មោះជួបសម្រាប់ទៀតបាទឈ្មោះនេះហាក់ដូចជាចេញមកដូចសាហាវមែនទែនដូចមានអំណាចដូចឲ្យតែជួបគឺសម្រាប់ចឹងហ្មងប៉ុន្តែខ្ញុំហាក់ដូចជាឆ្ងល់ដែរគ្រាន់តែឮឈ្មោះហ្នឹងខ្ញុំគ្រាន់តែដាក់សំណួរឡើងថាហេតុអីបានម៉ែអូននឹងបង្កើតកូនហ្នឹងមកហើយដាក់ឈ្មោះជួបសម្រាប់
វាមិនដែលមានម៉ែឪណាដាក់ឈ្មោះកូនអញ្ចឹងឯងបាទដាក់កូនជុះសម្រាប់ដូចជាឈ្មោះលោកទៀបបាញ់ឯងជាដើមអញ្ចឹងបាទឈ្មោះហ្នឹងដូចជាពិបាកដូចជាមិនដែលដូចជាមិនដែលឮក្នុងឈ្មោះសញ្ជាតិខ្មែរយើងគឺខ្ញុំមិនដែលឮបាទមានតារាប្រើហាសនាមដើម្បីពង្លែកគំរាមដល់អ្នកតេហ្នឹងខ្ញុំធ្លាប់ឮតែបាទថាឈ្មោះជាផ្លូវការគឺវាមិនអាចមានឈ្មោះអញ្ចឹងទេបាទអញ្ចឹងបាទក្រុមនេះខ្ញុំអត់ជឿដូច្នេះការរៀបចំគិតកម្មហ្នឹងយើងសង្កេតឃើញថាក្នុងថ្ងៃដែលទី10ព្រឹកនៅ stop boko ហ្នឹងមុនពេលកកើតហេតុមុនហើយជាម៉ោង9ហើយហ្នឹងបាទអាហ្នឹងខ្ញុំនិយាយយោងទៅតាមដែលរីពលមានមកគឺថាមុនពេលកើតហេតុហ្នឹងបាទបានន័យថាភ្លើងនៅក្នុងមួយ block បាទមួយ block stop boko ហ្នឹងគឺត្រូវបានដាច់ទាំងអស់បាទប្រហែលជា10នាទីឬក៏5នាទីយ៉ាងហ្នឹងបាទដូច្នេះគិតកម្មបានចូលទៅបាញ់បហាលោកបណ្ឌិតកែមលីពីក្រោយបាទបាញ់ពីក្រោយហើយដួលទៅក៏រុញផ្ងាពោះបាញ់សៀតកាមក្របទៀតចឹងទៅបាទផ្ដាច់ជីវិតគាត់គឺដោយចេតនាបាញ់គឺព្យាយាមមើលពិនិត្យមើលខ្លាចការបាញ់អត់ចំកន្លែងស្លាប់ចឹងណាបាទដូច្នេះដល់បន្ទាប់ពីឃាតកម្មហ្នឹងទៅផុតទៅគឺមានខាងផើលឈូឆដល់បងប្អូនយើងដល់អ្នកសារព័ត៌មានផ្សេងៗទៅក៏បានចូលទៅរោអាឈីបរបស់កាមេរ៉ាសុវត្ថិភាពពីព្រោះនៅក្នុងម៉ាកស្តាម៉ាកហ្នឹងគឺមានកាមេរ៉ាគ្រប់កន្លែងប៉ុន្តែនៅពេលដែលកងបងប្អូនយើងក្រុមអង្ការផ្សេងៗទៅយកសំរោឈីបហ្នឹងដើម្បីមកទៀងទាត់មើលមុខហិតកោឲ្យច្បាស់លាស់ប៉ុន្តែអ្នកដែលធ្វើការស្ទាល់ថាឈីបហ្នឹងត្រូវបានប៉ូលីសយកបាត់ហើយបាទដូច្នេះត្រង់ចំណុចដែលថាប៉ូលីសទៅយកឈីបហ្នឹងគឺជាបញ្ហាមួយទៀតបាទអញ្ចឹងតាមការសន្និដ្ឋានរបស់ខ្ញុំបានន័យថាប៉ូលីសដែលទៅយកឈីបហ្នឹងគឺជាក្រុមបកពួកតែមួយដែលបានរៀបចំគម្រោងហិតកម្មមនុស្សជាតិដោយចេតនាហ្នឹងគឺក្រុមបកពួកទី1ដែលចេញពីតកូលរបស់លោកហ៊ុនសែនបាទជានិយាយទៅគឺជាបកពួករបស់រាជរដ្ឋាភិបាលលោកហ៊ុនសែនពី CPP នឹងរងការរៀបចំហ្នឹងបាទអញ្ចឹងខ្ញុំហ៊ានសន្និដ្ឋានយ៉ាងច្បាស់ថាឃាតកម្មរបស់លោកបណ្ឌិតកែមលីហ្នឹងគឺកើតឡើងដោយសារតែលោកហ្នឹងបានផ្ចាញ់ផ្ចាលតនឹងអធិប្បាយលំអិតទៅលើរបាយការណ៍អង្គការ Global Witness ដែលធ្វើឲ្យតកូលហ៊ុនហ្នឹងมันអាចងើបមុខរួចបាទឲ្យខ្មាស់វិជារះទូទាំងនគរបាទអញ្ចឹងហើយគឺជាមូលហេតុដែលបណ្ដាលឲ្យលោកបាត់បង់ជីវិតបាទធ្វើឲ្យការវិភាគរបស់លោកហ្នឹងបាទបានបញ្ចប់ជីវិតលោកទៅវិញបាទហើយត្រង់ចំណុចនេះខ្ញុំក៏ចង់ធ្វើការបាទក៏ទោះចំពោះ VOA ដែរបាទបើសិនជាពេលហ្នឹងក្រុមខាងវិទ្យុ VOA ក៏អញ្ជើញលោកបណ្ឌិតកែមលីទៅធ្វើការវិភាគលម្អិតទៅលើរបាយការណ៍អង្គការ Global Witness ដើម្បីឆ្លើយតបទៅនឹងការបដិសេធរបស់តកោហ៊ុនផែលជាលោកបណ្ឌិតកែមលីក៏មិនស្លាប់ដែរបាទផែលជាលោកនៅមានជីវិតបាទអាចវិភាគរឿងសង្គមនិងវិភាគពីស្ថានភាពនយោបាយផ្សេងៗចែកជូននិងដល់បងប្អូនយើងទៀតបាទដូច្នេះត្រង់ចំណុចនេះក្នុងក្រុមក្រែនដែលផ្ដោតអារម្មណ៍នឹងធ្វើការសោកស្ដាយចំពោះលោកបណ្ឌិតដែលយើងបាត់បង់ធនធានមនុស្សធនធានអ្នកក្លាហានមនុស្សក្លាហានដែលតែងតែចែករំលែកនៅចំណេះដឹងនិងបង្រៀនឲ្យកូនខ្មែរយើងមានសេចក្ដីក្លាហានក្នុងការតស៊ូមតិបាទខ្ញុំមានការសោកស្ដាយដល់លោកបណ្ឌិតកែមលីជាពុនពេកបាទហើយខ្ញុំក្រែនតែចង់បកស្រាយប៉ុណ្ណឹងហើយខ្ញុំសូមចូលរួមរំលឹកទុកទៅដល់បុណ្យសពនិងក្រុមគ្រួសារនៃសពរបស់លោកបណ្ឌិតកែមលីបាទសូមអរគុណនិងសូមជម្រាបលា